ក្រោយមេទាហានស៊ីឈ្នួរ Yevgeny Prigozhin រងបរាជ័យក្នុងការបះបោរនៅប្រទេសរុស្ស៊ីលោក Putin បានបញ្ជូនកងកម្លាំងទៅវាយឆ្មក់វិមានរបស់គាត់ក្នុងទីក្រុង Saint Petersburg ហេសជ្ជៈ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកកាលពីថ្ងៃប្រហ័សទី6ខែកក្កដាគេហទំព័រគាំទ្រវិមានក្រមឡាំង Izvestia បានចេញផ្សាយរូបថតនិងវីដេអូរបស់មន្ត្រីប្រដាប់អាវុធដែលកំពុងឆែកឆេរវិមានរបស់លោក Prigozhin ក្នុងប្រតិបត្តិការនោះក្រុមអ្នកស៊ើបអង្កេតបានជួបប្រទះរឿងដ៏ភ្ញាក់ផ្អើលដែលពួកគេរកឃើញឃ្លាំងអាវុធនិងគ្រាប់រំសេវដ៏ធំសម្បើមឃ្លាំងស្តុកពេញដោយដុំមាសសត្វក្រពើនិងរូបថតជាច្រើនសន្លឹកបង្ហាញពីក្បាលមនុស្សដែលជាសត្រូវរបស់លោក Prigozhin ត្រូវដាច់ចេញពីខ្លួនក្រុមឆៃឆេក៏បានរកឃើញផងដែរថានៅសក់ពាក់ខុសៗគ្នាជាច្រើនម៉ូតដោយមានចម្រុះពណ៌ចាប់ពីពណ៌ប្រផេះទៅពណ៌ត្នោតគួរបញ្ជាក់ជាថ្មីមេក្រុមទីហ៊ានស៊ីឈ្នួក Wagner បានដឹកនាំកម្លាំងជាង 20,000 នាក់ប៉ុនប៉ងបះបោរក្នុងប្រទេសរុស្ស៊ីកាលពីខែមុនប៉ុន្តែក្រោយមកបានដកថយវិញបន្ទាប់ពីមានកិច្ចព្រមព្រៀងក្រោយមកលោក Prigozhin បាននិរទេសខ្លួនទៅកាន់ប្រទេស Belarus ហើយប្រភពពីប្រមុខចារកម្មអាមេរិកបានអះអាងថាមេទីហ៊ានស៊ីឈ្នួករូបនេះត្រូវលាក់ខ្លួនក្នុងបន្ទប់សន្តិការគ្មានបង្អួចនៅទីក្រុង Minsk ដើម្បីជៀសវាងការធ្វើឃាតពេលនោះប្រធានគណៈកម្មាធិការស៊ើបការណ៍សម្ងាត់ប្រសិទ្ធភាពអាមេរិកលោក Mark Walker បានទទួលរបាយការណ៍ថាប្រធានក្រុម Wagner កំពុងធ្វើគ្រប់វិធីដើម្បីជៀសវាងរឿងរ៉ាវអាក្រក់ដែលអាចកើតឡើងចំពោះខ្លួនក្នុងរយៈពេល1ឆ្នាំកន្លងមកនេះមានជនជាតិរុស្ស៊ីមួយចំនួនដែលក្រោយមកពេលប្រឆាំងលោក Putin បានធ្លាក់ចេញពីបង្អួចជាន់ទី5ទី6ឬជាន់ទី7យ៉ាងអាក្បាំង